បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងតាមរយៈឆាណែលសុកហេងទិញលក់ឡានបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានហុងដាស៊ីអូវីស៊េរីឆ្នាំ97ពណ៌ទឹកប្រាក់ខ្ញុំមកធ្វើការថតបង្ហាញជូនពុកម៉ែបងប្អូនអ៊ំពូមីងតែកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងព័ត៌មានឡានល្អៗតម្លៃធូរថ្លៃតម្លៃក្រោមទីផ្សារបាទ ដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានហុងដាស៊ីអូវីស៊េរីឆ្នាំ97ពណ៌ទឹកប្រាក់បាទជាប្រភេទឡានស្អាតឡានថ្មីបាទទើបនឹងកាត់មកដល់ថ្មីៗដល់ទីតាំងឃ្លាំងខ្ញុំបាទហើយបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ PH 6158 បាទឡាននៅថ្មីនៅស្អាតតែម្ដងបាទឡាននេះគឺអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោរដូរពណ៌បាទសម្រាប់ពុកម៉ែបងប្អូនបាទស្រឡាញ
ានពណ៌ទឹកប្រាក់បាទពេញនិយមក្នុងការប្រើប្រាស់តែម្ដងបាទជាមួយនឹងសបកយ៉ានថ្មីបាទទឹកថ្នាំគឺនៅស្អាតមួយជុំបាទប្រភេទឡាននេះទឹកថ្នាំគឺនៅសិនតែម្ដងបាទជាមួយនឹងឡានដែលមានឯកសារគ្រប់អត់មានខ្វះមួយសន្លឹកណាទេបាទហើយជាមួយនឹងបាទអត់មានពុកអត់មានច្រេះបាទនិយាយពីបាទវិញគឺខ្ចីញញតែម្ដងបាទឡានឃ្យូតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងបាទដែលកំពុងតែស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងឡានល្អៗតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទជាប្រភេទឡានថ្មីបាទធ្វើការរៀបចំតុបតែងហើយជាស្រេចបាទពុកម៉ែបងប្អូនអ៊ំពូមីងបាទគឺយកទៅប្រើតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងមួយគ្រឿងបាទធ្វើការរៀបចំបាទស្អាតហើយជាស្រេចបាទសម្រាប់ពុកម៉ែបងប្អូនបាទយកទៅប្រើប្រាស់បាទគឺធានាថាអែមតែម្ដងបាទជាមួយនឹងម៉ាស៊ីនបបលេខសាច់ដែកបាទជាមួយនឹងម៉ាស៊ីនត្រជាក់អីគឺត្រជាក់ខ្លាំងបាទអញ្ចឹងពុកម៉ែបងប្អូនបាទដែលមានចំណាប់អារម្មណ៍អាចមកមើលទីដោទីតាំងផ្ទាល់បាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទទីតាំងបាទគឺមានឡានជាច្រើនគ្រឿងបាទសម្រាប់ឲ្យពុកម៉ែបងប្អូនធ្វើការជ្រើសរើសបាទហើយជាប្រភេទឡានដែលធ្វើការរៀបចំតុបតែងឲ្យស្អាតតែម្ដងបាទធានាថាពុកម៉ែបងប្អូនមកទិញឡានមិនខាតជើងមិនខាតពេលវេលាបាទមិនខុសបំណងបាទក្នុងការមើលឡានទេបាទគួរក្រាស់ឃ្លាំងខ្ញុំបាទនេះគឺមានឡានជាច្រើនគ្រឿងបាទសម្រាប់តាំងជូនពុកម៉ែបងប្អូនបាទតែកំពុងតែតាមដានឬក៏អាចមកមើលហើយមិនខុសជើងបាទមិនអាចទៅវិញទៅទេទេបាទដឹងតែបានឡានយកទៅប្រើហើយបាទធានាថាកន្លែងខ្ញុំគឺឡានច្រើនបាទសម្រាប់ពុកម៉ែបងប្អូនជ្រើសរើសយកទៅប្រើបានបាទមកចុះខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងប្លុកសិនជូនពុកម៉ែបងប្អូនបន្តទៀតបាទបាទពុកម៉ែបងប្អូនអ៊ំលពូមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅស្អាតតែម្ដងបាទ Honda CRV នេះបាទហើយជាប្រភេទសាច់ដែកអត់មានពុកអត់មានច្រេះហើយជាសាច់ដែកដែលអត់មានបុកអត់មានប៉ះបាទជាមួយនឹងលេខតែមគឺនៅមួយជុំបាទបាទអត់មានខូចខាតចំណុចណាទេបាទជាមួយនឹងក្លុកកលៀសសាច់ដែកជើងបូមបាទជាមួយនឹងអាគុយថ្មីបាទសាច់ដែកអត់មានពុកអត់មានច្រេះបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងតែឆ្លាញ់ពេញចិត្តអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងសាច់ដែកជើងបូមនេះគឺនៅខ្ចីញញតែម្ដងបាទជាមួយនឹងក្លុកកលៀសបាទខ្ញុំមកធ្វើការបង្ហាញជូនពុកម៉ែបងប្អូនគ្រប់ចុងជ្រោយបាទហើយជាមួយនឹងម៉ាស៊ីនវិញគឺអត់មានសើមអត់មានហើយទេបាទម៉ាស៊ីនអត់មានសើមអត់មានហើយបាទម៉ាស៊ីនស្ងួតបាទប្រអប់លេខរត់ស្រួលបាទហើយជាមួយនឹងដបូលគ្រប់ម៉ាស៊ីននេះគឺនៅខ្ចីញញតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកឬក៏ចង់បានជាប្រភេទឡានស្អាតតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាថាអត់ខកបំណងអត់មានខកចិត្តខកជើងទេបាទបាទចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទបាទជាមួយនឹងផ្នែកខាងក្នុងនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ជាន់ជាងគឺมันមានស្លេកស្លោมันមានបាក់បែកខូចខាតទេបាទសាច់ជាន់ជាងនៅថ្មីនៅស្អាតបាទហើយជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទបងប្អូនណាបាទសាច់ដែកអត់មានពុកអត់មានច្រេះទេបាទហើយយើងមើលទៅខាងក្នុងបាទជាមួយនឹងការលេងតុបតែងបាទកាមេរ៉ាតាប់ឡូបាទថ្មីស្អាតរីករាល់ជាស្រេចបាទកាមេរ៉ាតាប់ឡូបាទហើយជាមួយនឹងគ្រឿងជាប់អត់មានបាក់បែកខូចខាតទេបាទបងប្អូនអ្វីដែលខ្ញុំថតគឺបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទគ្រប់ក្លុកក្លៀតជុំជួយទាំងអស់បាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទធានាថាថ្មីធានាថាស្អាតបាទជាមួយនឹងសោមពុកបាទគឺនៅអែមតែម្ដងបាទហើយជាមួយនឹងក្លុកក្លៀតសាច់ដែកវិញបាទសាច់ដែកវិញគឺអត់មានពុកអត់មានច្រេះទេបាទសាច់ដែកគឺនៅខ្ចីញញតែម្ដងបាទអត់មានពុកអត់មានច្រេះទេបាទឥឡូវយើងមកមើលផ្នែកខាងក្រោយវិញ
បាទជាមួយនឹងផ្នែកខាងក្រោយក៏ដូចគ្នាបាទជាមួយនឹងសាច់ជាន់ជាងគឺมันមានស្លេកស្លោมันមានបាក់បែកมันមានខូចខាតទេបាទបងប្អូនណាបាទនៅថ្មីហើយជាមួយនឹងសាច់ដាច់ពេញអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនស្រឡាញ់ប្រភេទឡានថ្មីស្រឡាញ់ប្រភេទឡានស្អាតបាទអាចមកមើលបានបាទតែជាមួយនឹងខាងក្នុងបាទជាមួយនឹងសំពុកថ្មីស្អាតរីរមមកកផ្លេបាទឡាននេះនិយាយទៅអត់មានចំណុចទាស់អត់មានចំណុចខ្វះខាតទេបាទហើយជាមួយនឹងសាច់តាកៀកខាងស្ដាំនេះវិញគឺខាងឆ្វេងនេះវិញក៏នៅខ្ចីដូចគ្នាបាទជាមួយនឹងលេខទួគឺនៅមកជុំបាទជាមួយនឹងកាយផ្លាស្ទិកអីគឺនៅស៊ីនរបស់តែម្ដងបាទអត់ទាន់មានខូចខាតឬក៏ស្លេកស្លោអីចំណុចណាទេបាទហើយពិសេសជាមួយនឹងសបកវិញគឺសបកថ្មីបាទសបកនឹងគឺថ្មីហើយជាមួយនឹងសាច់បាទក្លុកកលៀតជើងកង់ហ្នឹងគឺនៅខ្ចីញ៉ាញ់តែម្ដងបាទអត់មានពុកអត់មានច្រេះទេបាទប្រហែលបងប្អូនណាបាទអត់មានពុកអត់មានច្រេះទេបាទឥឡូវយើងមកមើលផ្នែកខាងក្រោយវិញបាទជាមួយនឹងផ្នែកខាងក្រោយនេះក៏ស្អាតដូចគ្នាបាទទាំងសាច់ជាន់ជាងគឺមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទធានាថាថ្មីធានាថាស្អាតបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទតិចជាងទ្វារនេះគឺនឹងថ្មីដូចគ្នាស្អាតបាទហើយជាមួយនឹងផ្នែកគ្រប់ខាងក្រោយបាទដាក់អវ៉ាន់បានច្រើនហើយជាមួយនឹងសាច់ជាន់អត់មានបាក់បែកខូចខាតអត់មានពុកអត់មានច្រេះបាទគូបក្លុកកលៀតគឺនៅអែមតែម្ដងបាទហើយជាមួយនឹងសាច់ដែកក្លុកកលៀតតិច COV នេះបាទក៏នៅខ្ចីដូចគ្នាបាទឡាននេះបើនិយាយទៅគឺធានាជូនពុកម៉ែបងប្អូនបាទជាមួយឡានអត់មានបុកប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទហើយជាមួយនឹងប្រភេទឡានផ្លាក់លេខខ្ពស់បាទតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារទេបាទពុកម៉ែបងប្អូននិយមពេញចិត្តអាចបងមើលនឹងធ្វើតេស្តផ្ទាល់ឬក៏អាចខកសាកសួរបាទតាមលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រមនៃវីដេអូបាទជាមួយនឹងឡានថ្មីបាទធ្វើការរៀបចំតុបតែងហើយជាស្រេចបាទតែម្ដងបាទហើយអ្វីដែលពុកម៉ែបងប្អូនបាទអាចមកមើលបាទគឺធានាជូនឡានមិនខកជើងមិនខកចិត្តបាទមកមើលនឹងតែត្រូវតែម្ដងបាទជាមួយនឹងឡានល្អល្អបាទតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទធានាជូនពុកម៉ែបងប្អូនទាំងគុណភាពទាំងតម្លៃជូនពុកម៉ែបងប្អូនតែម្ដងបាទហើយពិសេសនឹងគឺធ្វើការបញ្ចុះតម្លៃជូនពុកម៉ែបងប្អូនយ៉ាងច្រើនផងដែរបាទបាទអញ្ចឹងពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តអាចមកមើលនឹងទេផ្ទាល់តែម្ដងបាទធានាជូនឡានថ្មីហើយស្អាតណាពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាំទ្រតាមបណ្ដាញសង្គម YouTube បាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុកហេងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ